ឈ្នះអ្នកដតីបានអ្វីដល់យើងចង់ក្តៅឆេះញៀនឲ្យមានរាគៈចង់ខុសមែនជាឲ្យធ្លាក់ដល់ក្រោតចង់ជួបសត្រូវឲ្យនៅល្ងងឆោតចង់សុខថែមសោតឲ្យបដោតចិត្តលះលះបងរាគៈទោសៈមោហា ដោយត្រៃសខាខ្លាំងក្លាដេចអង្គព្រះសាស្តាត្រាស់ថាជំនះប្រសើរត្រង់លះបានឈ្នះខ្លួនឯងចូលខ្នើតខែបោះចុះអាប់ត្រជាមនុស្សបានស្លៀកពាក់ខោអាវធំក្រាស់យ៉ាងណាផ្លូវចិត្តគឺពិតពេកណាស់គុណធម៌ធំក្រាស់ ចិត្តច្បាស់កក់ក្តៅត្រូវមើលរូបដែលប៉ះនឹងភ្នែកឲ្យកើតបញ្ញាកុំមើលតែរូបណាដែលខ្លួនឯងចង់ឃើញនោះជីវិតនេះមានទាំងផ្នែកល្អនិងផ្នែកមិនល្អដូច្នេះកុំរវល់តែមើលផ្នែកមិនល្អឲ្យកើតទុក្ខភ័យត្រូវត្រឡប់មកមើលផ្នែកល្អឲ្យសប្បាយចិត្តផងមើល ប៉ុន្តែបើយើងចេះមើលដោយបញ្ញាយើងមើលផ្នែកណាក៏បាននៅការចេះដឹងដែរជោគលាភដល់ក្រៃលែងបំផុតមិនមែននៅត្រង់មានទ្រព្យច្រើនជាទីបំផុតនោះទេគឺនៅត្រង់មានធัวសណ្ដោះចេះត្រេកអរនឹងរបស់ដែលខ្លួនឯងមានហើយសប្បាយចិត្ត យើងជ្រើសរើសកន្លែងដែលកើតមិនបានជ្រើសរើសកន្លែងស្លាប់ក៏មិនបានព្រមទាំងអ្វីៗច្រើនទៀតដូចជាភរិយាស្វាមីកូននិងសម្ភារៈផ្សេងៗកម្រនឹងបានល្អដោយសពគ្រប់ណាស់ប៉ុន្តែយើងអាចជ្រើសរើសយកអំពើល្អបានដែលអំពើល្អនោះមានតែល្អមួយយ៉ាងប៉ុណ្ណោះ ពាក្យនិន្ទាអាចធ្វើឲ្យខូចអស់កម្លាំងចិត្តពាក្យសរសើរអាចធ្វើឲ្យវង្វេងភ្លេចខ្លួនប៉ុន្តែពាក្យជាបទពិចារណាដោយបំណងដល់ល្អរមែងធ្វើឲ្យមានកម្លាំងចិត្តនិងមិនឲ្យវង្វេងភ្លេចខ្លួនទោះបីខូចអ្វីៗក៏ដោយខូចមិត្តខូចបុគ្គលជាទីស្រឡាញ់ ខូចទ្រព្យខូចឈ្មោះលក្ខកុំឲ្យតែខូចកម្លាំងចិត្តព្រោះការខូចកម្លាំងចិត្តស្មើគ្នានឹងការខូចអ្វីៗគ្រប់យ៉ាងអ្វីៗក៏คล้ายទៅជាអត់ន័យសម្រាប់ជីវិតលទ្ធផលចុងក្រោយគឺវិកលចរិតឬក៏ធ្វើអត្តឃាតទៀតផងក៏បាន